여러분 안녕하세요. 반갑습니다. 네, 2020년 8월 15일 우리 다문화 예배, 캄보디아 예배를 시작하도록 하겠습니다. 먼저 우리 사도신경으로 우리 신앙을 고백하도록 하겠습니다. 아멘. 오늘 말씀은 창세기 17장, 98장 말씀인데요. 설교 제목은 하나님께서 기적을 행하시는 이유입니다. 창세기 17장 15절부터 19절까지 먼저 읽도록 하겠습니다. 이어서 창세기 18장 9절부터 15절입니다. Nụ anh nâng một ảnh lúc rút khai hỏi xa ra nâng cát ban con pro mùi
ai xa ra niên bậc cái thà nhưng chắc mình bàn sai tê bị pro niên khai tại trong miền Tây Bình Tùng thà tê cứ ai bàn sai mền. 아멘. 자, 하나님께서는 아브라함에게 많은 자손과 또 가나안 땅을 주시겠다고 계속해서 약속을 하셨습니다. Ông cha trong ba miền Tây Bình Tùng sanh ra từ căn Abraham thà ông trong nương ao ấy miền con trai chỉ trán chỉ mùi nương sanh ra thà ông propose là từ đây căn ao từ Abraham. 그동안 배웠지만 창세기 12장, 또 13장, 15장 하나님께서 이렇게 3번이나 약속을 해주셨죠. Dân ông cha trong man ở miền Tây Bình Tùng là hồ từ đó bay đó, rồi đã trong miền Tây Bình Tùng sanh ra bay đó từ căn Abraham. 그러나 10년이 지나도록 아브라함은 자녀가 한 명도 없었습니다. Có bên tai là dạ đó từ bay đó từ đọc sinh năm còn lọt vào tới cứ Abraham ở toàn miền côn sớm tới mình nè. 75세가 된 할머니 사라는 더 이상 자녀를 낳을 수 없다라고 판단을 했습니다. Đối với hai thưa ai proponរបស់គាត់ដែលជាសារ៉ាដែលគាត់មានវ័យចំណាយរហូតដល់75ឆ្នាំហើយគឺគាត់គិតថាគាត់មិនអាចនឹងបង្កើតកូនទៀតបានទេ 그래서 자신의 첩 하가를 아브라함에게 첩으로 주어서 아이를 낳게 하려고 했습니다. ដូច្នេះហើយទៅគាត់មានបំណងថានឹងឲ្យប្តីរបស់គាត់ហ្នឹងទៅគេងជាមួយនឹងអ្នកបម្រើដើម្បីបង្កើតជាកូន 아브라함이 86세에 이스마엘을 낳았죠. អញ្ចឹងនៅក្នុងវ័យអាប់រ៉ាហាំនៅវ័យ86ឆ្នាំបានបង្កើតកូនប្រុសមួយគឺថាអ៊ីស្ម៉ាអែល 그런데 하나님께서 13년 후에 아브라함이 99세가 되었을 때 다시 나타나셔서 말씀하십니다. ក៏ប៉ុន្តែបន្ទាប់ពីការសន្យារបស់ព្រះអង្គរហូតដល់13ឆ្នាំក្រោយបានព្រះអង្គទ្រង់បានលេចមកឲ្យអាប់រ៉ាហាំហើយមានព្រះបន្ទូល 하갈이 아니라 내 아내 사례로부터 이삭을 낳을 것이다. ចឹងព្រះអង្គទ្រង់បានមានព្រះបន្ទូលទៅកាន់អាប់រ៉ាហាំថាមិនមែនកូនដែលចេញអំពីបាវររបស់គាត់ទេតែជាកូនដែលចេញអំពីសាច់របស់គាត់ 그리고 너는 많은 여러 민족의 아버지가 될 것이다. ហើយព្រះអង្គទ្រង់បានមានបន្ទូលថាអ្នកនឹងកើតជាឪពុករបស់ជាតិសាសន៍ជាច្រើន 그래서 하나님께서 아브라함의 이름을 아브라함으로 바꿔주시고 ដូច្នេះហើយបានព្រះអង្គម្ចាស់បានបដូរឈ្មោះរបស់គាត់ដែលជាអាប់រ៉ាហាំទៅជាអាប់រ៉ាហាំ 그리고 사레의 이름을 사라, 즉 많은 민족의 어머니라고 이름을 ហើយ 바꿔주십니다. ព្រះអង្គទ្រង់បានបដូរឈ្មោះប្រពន្ធរបស់គាត់ដែលជាសារ៉ាទៅជាសារ៉ាដែលមានអត្ថន័យថាជាម្ដាយនៃគេនៃជាតិសាសន៍ជាច្រើន 하나님께서 아브라함과 언약을 하나 세우시는데 ចឹងព្រះអង្គទ្រង់បានផ្ដល់នូវសមត្ថភាពមួយដល់អាប់រ៉ាហាំ 변함이 없는 영원한 언약의 내용은 하나님께서 아브라함과 그의 자손들 이스라엘의 하나님이 되시겠다라는 것이었습니다. ចឹងព្រះអង្គបានផ្ដល់នូវសន្យានៅព្រះបន្ទូលនៅសន្យាមួយដល់អាប់រ៉ាហាំថាអាប់រ៉ាហាំនឹងក្លាយជាបិតានៅក្លាយជាឪពុកនៃជាតិសាសន៍ជាច្រើន 그리고 하나님께서 아브라함과 언약을 맺으시면서 언약의 표시로 모든 남자는 다 할례를 받으라 그렇게 ហើយ 명령하셨습니다. ជាកិច្ចសន្យាជាទីបន្ទាល់ជាទីសម្គាល់មួយទៀតដែលព្រះអង្គបានដាក់ទៅកាន់អាប់រ៉ាហាំនោះថាសូមឲ្យប្រុសគឺត្រូវតែកាត់ស្បែក 할례란 남자 성기 끝에 표피를 베는 것으로 하나님의 백성, 거룩한 백성 구별되었다라는 표시입니다. ការកាត់ស្បែកនេះគឺតំណាងឲ្យគឺជាកូនរបស់អ្នកដែលមនុស្សប្រុសដែលបានកាត់ស្បែកគឺតំណាងឲ្យជាកូនរបស់ផងព្រះ 구약 시대에는 할례로 그렇게 표시를 했지만 신약 시대에 와서는 세례를 받음으로 하나님의 백성임을 표시를 합니다. អញ្ចឹងនៅក្នុងព្រះគម្ពីរសម័យចាស់កាលពីជំនាន់មុនហ្នឹងគឺតំណាងឲ្យអ្នកដែលទទួលជឿព្រះហ្នឹងគឺតំណាងអំពីការកាត់ស្បែកប៉ុន្តែដល់សម័យថ្មីនេះអ្នកដែលបានទទួលជឿព្រះហ្នឹងគឺតំណាងទៅដល់ការធ្វើបុណ្យជំនួសទឹក 하나님께서 창세기 17장 오늘 읽은 말씀에서 하나님께서 아브라함에게 사례를 통해서 자손을 낳게 해주겠다 다시 네 번째로 약속을 해주고 있습니다. ព្រះអង្គចាស់ទ្រង់បានមានព្រះបន្ទូលទៅកាន់អាប់រ៉ាហាំដល់ទៅ3ដងព្រះបន្ទូលសន្យាដល់ទៅដល់4ដងជាលើកទី4 창세기 17장 19절 말씀 한번 សូម 읽어볼까요? យើងបានអានព្រះគម្ពីរជាមួយនឹងគ្នានោះព្រះទ្រង់មានព្រះបន្ទូលថាសារ៉ាប្រពន្ធឯងនឹងបង្កើតកូនឲ្យឯងមែនហើយឯងត្រូវឲ្យឈ្មោះថាអ៊ីសាឯងនឹងតាំងសញ្ញានឹងវាទុកជាសេចក្តីសញ្ញាដល់នៅអកលជានិច្ចសម្រាប់ពូជវាតទៅ 그런데 아브라함은 하나님께서 자녀를 주겠다는 그 말씀을 마음속으로 믿지 않았습니다. ពេលហ្នឹងក៏អាប់រ៉ាហាំនៅក្នុងចិត្តរបស់គាត់បានជឿទេ 아브라함은 마음속으로 혼자 생각했습니다. គាត់មានគិតដល់ខ្លួនឯងមួយ
나는 나이가 100살이나 됐는데 아내는 90인데 어떻게 아이를 낳을 수 있을까? ចឹងបានគាត់គិតទៅកាន់ខ្លួនឯងថាគាត់ឥឡូវគាត់អាយុដល់ទៅ100ឆ្នាំហើយសម្រាប់ប្រពន្ធរបស់គាត់ហ្នឹងគឺអាយុដល់ទៅ90ឆ្នាំហើយតែធ្វើយ៉ាងដូចម្តេចតែគាត់នៅតែអាចបង្កើតកូនបាន 그래서 아브라함은 하나님께 하갈이 낳은 이스마엘이나 잘 살기를 바란다고 그렇게 기도했습니다. ដូច្នេះហើយបានអាប់រ៉ាហាំអធិដ្ឋានថាសូមឲ្យកូនដែលគាត់បង្កើតជាមួយទៅនឹងអ្នកបម្រើរបស់គាត់ហ្នឹងឈ្មោះអ៊ីស្ម៉ាអែលហ្នឹងឲ្យគេបានរស់នៅដែលរងចម្រើនឡើង 그러나 하나님은 아브라함에게 내 아내 사라가 너에게 아들을 낳아줄 거다 그렇게 분명하게 다시 말씀합니다. ក៏ប៉ុន្តែព្រះអង្គម្ចាស់ទ្រង់បានមានព្រះបន្ទូលម្ដងទៀតទៅកាន់អាប់រ៉ាហាំថាជាកូនដែលកើតអស់ចេញអំពីប្រពន្ធរបស់ឯងដែលជាឈ្មោះថាសារ៉ា 창세기 17장 21절 សូមយើងមកអានព្រះគម្ពីរតែអាសេចក្តីសញ្ញារបស់អញនោះនឹងបានតាំងនឹងអ៊ីសាកវិញដែលសារ៉ានឹងបង្កើតឲ្យដល់ឯងនៅកំណត់ឆ្នាំក្រោយនេះ 하나님께서 아브라함과 맺었던 언약은 그 여종 하갈에게서 낳은 이스마엘과 맺은 것이 아니죠. អញ្ចឹងចង់និយាយថាចង់សញ្ញាសេចក្តីសញ្ញាដែលព្រះអង្គទ្រង់បានបង្ហាញដល់អ៊ីសាដល់អាប់រ៉ាហាំនោះមិនមែនកូនដែលចេញអំពីអ្នកបម្រើរបស់គាត់ទេតែជាកូនដែលចេញអំពីប្រពន្ធរបស់គាត់តែម្ដង 아브라함의 아내 사라에게서 낳을 이삭과 언약을 맺겠다고 하신 것입니다. ចឹងព្រះអង្គទ្រង់បានមានព្រះបន្ទូលថានឹងប្រពន្ធរបស់គាត់នឹងបង្កើតកូនសម្រាប់គាត់ 그런데 사실 100세 된 아브라함과 90세 된 사라가 아이를 낳는 것은 불가능한 일입니다. ក៏ប៉ុន្តែនៅក្នុងជីវិតសាច់ឈាមដែលអាប់រ៉ាហាំគាត់មានអាយុដល់ទៅ100ឆ្នាំហើយប្រពន្ធរបស់គាត់នឹងមានអាយុដល់ទៅ90ឆ្នាំហើយគឺមិនអាចនឹងបង្កើតកូនបានទេ 그래서 아무리 믿음이 좋았던 아브라함도 또 하나님께서 주시겠다는 그 약속의 말씀을 마음으로 믿지 못했던 것입니다. ដូច្នេះហើយសូម្បីតែអាប់រ៉ាហាំដែលគាត់មានជំនឿដ៏ល្អទៅតាមព្រះជាម្ចាស់ក៏ពេលនេះក៏គាត់មិនចង់ជឿទៅលើការនោះដែរ 그리고 하나님께서 그동안 3번씩이나 자녀를 주시겠다고 말씀을 하셨지만 24년 동안 한 명의 자녀도 낳지 못했기 때문에 포기했던 것이죠. អញ្ចឹងបើព្រះអង្គទ្រង់បានមានព្រះបន្ទូលថាព្រះអង្គនឹងឲ្យកូនដល់អាប់រ៉ាហាំប៉ុន្តែដោយសារតែព្រះអង្គអាប់រ៉ាហាំរងចាំជាយូរហើយមិនឃើញគាត់មានកូនធ្វើឲ្យគាត់បានដកថយចេញ 그러나 하나님은 어떤 하나님이십니까? អញ្ចឹងតែព្រះអង្គគឺជាព្រះអង្គទ្រង់ព្រះជារបៀបណា 하나님은 전능하신 분이십니다. ព្រះអង្គទ្រង់គឺជាព្រះគ្រប់លក្ខ 읽겠습니다. សូមយើងមកអានអញជាព្រះដ៏មានគ្រប់ព្រះជាស្តាចូលឯងដើរទៅមុខអញនឹងឲ្យបានគ្រប់លក្ខចុះ 전능하신 하나님은 불가능한 일이 없습니다. អញ្ចឹងព្រះអង្គគឺជាព្រះដែលមានគ្រប់ទាំងព្រះជាស្តាអញ្ចឹងព្រះអង្គមានឱកាសអ្វីដែលព្រះអង្គធ្វើមិនបាននោះទេ 18장 14절 말씀. តើមានការអ្វីដែលព្រះយេហូវ៉ាធ្វើមិនកើតដែរអីដល់វេលាកំណត់នោះអញនឹងនឹងមកឯងលុះគ្រប់ខែហើយសារ៉ានឹងបង្កើតបានកូនប្រុសមួយ 인간의 생각으로는 100세 된 아브라함과 90세 된 사라가 아이를 낳는 것은 100% 불가능한 일입니다. អញ្ចឹងសម្រាប់សញ្ជាតិជាមនុស្សរបស់យើងគឺយើងគិតថាសម្រាប់អាប់រ៉ាហាំដែលគាត់មានអាយុដល់ទៅ100ឆ្នាំហើយប្រពន្ធរបស់គាត់មានអាយុដល់ទៅ90ឆ្នាំហ្នឹងគឺមិនអាចនឹងបង្កើតកូនបានទេ 그러나 하나님이 일하시면 100% 가능한 일입니다. ក៏ប៉ុន្តែប្រសិនបើព្រះអង្គទ្រង់ធ្វើការនេះគឺ100% ព្រះអង្គនឹងសម្រេចការនេះបាន 100세가 된 할아버지라도 90세 된 할머니라도 하나님이 함께 하시면 아이를 낳을 수 있습니다. អញ្ចឹងបើទោះជាគាត់អាយុប្រហែលក៏ដោយប៉ុន្តែប្រសិនបើព្រះអង្គនឹងទ្រង់គង់នៅជាមួយនឹងគាត់អាចបង្កើតកូនបាន 그런데 만약 아브라함이 75세 때 사라가 65세 때 아이를 낳았다라면 그것은 그냥 어쩌다가 낳을 수도 있습니다. ក៏ប៉ុន្តែបើសិនបើនៅវ័យក្មេងខ្ទង់ប្រហែលជាគាត់ត្រឹមអាយុ75ឆ្នាំហើយគាត់បង្កើតកូនគឺប្រហែលជាអាចនឹងគិតថាវាអាចនឹងកើត 지금도 뉴스를 보면 80살, 70살 먹은 할아버지 할머니가 아이를 낳은 그런 뉴스들이 있습니다. ព្រោះសម័យបច្ចុប្បន្នក៏មានលោកតាលោកយាយដែលគាត់មានអាយុ80ឬក៏75ឆ្នាំដែលអាចបង្កើតកូនបានដែរ 그러나 100세 된 할아버지, 90세 된 할머니는 아이를 낳을 수 없습니다. ក៏ប៉ុន្តែនៅអាយុតាចាស់ដែលមានអាយុ100ឆ្នាំនឹងយាយដែលមានអាយុ90ឆ្នាំហ្នឹងគឺអត់មានដំណឹងឬក៏អត់មានព័ត៌មានថាអ្នកណាដែលអាចបង្កើតកូនបានទេ 심지어 이 사라는 90살이 되었고 여자의 생리가 끊어졌기 때문에 아이를 절대로 낳을 수 없습니다.
ចឹងដោយសារតែសម័យសារ៉ាដែលគាត់មានអាយុច្រើនហើយវគ្គរដូវនៃមនុស្សស្រីបញ្ចប់អញ្ចឹងគាត់មិនអាចនឹងបង្កើតកូនបានទេ 창세기 18장 11절 말씀. រីឯអាប្រាហាំនិងសារ៉ាគាត់ជាមនុស្សចាស់មានអាយុច្រើនណាស់សារ៉ាមានរដូវកាលមកទម្លាប់ស្ត្រីសារ៉ាមានរដូវកាលតាមទម្លាប់ស្ត្រីទៀតហើយ 그래서 사라도 하나님으로부터 아이를 낳을 것이다 그 말씀을 들었을 때 예, 마음속으로 웃었던 것이죠. ចឹងសារ៉ាដោយសារតែគាត់អស់រដូវហើយអញ្ចឹងនៅពេលដែលព្រះអង្គទ្រង់មានព្រះបន្ទូលថាគាត់នឹងមានកូនអញ្ចឹងក្នុងចិត្តរបស់គាត់គឺគាត់លួចអស់សំណើច 예, 창세기 18장 12절. នាងនឹកអស់សំណើចក្នុងខ្លួនថាអញចាស់ប៉ុណ្ណេះទៅហើយតើនឹងមានតម្រៃទៀតដែរឬអីណាមួយលោកម្ចាស់ប្តីអញក៏ចាស់ណាស់ដែរ 하나님께서 아브라함에게 계속해서 자녀를 주겠다고 3번, 4번 약속을 하셨는데 그동안 왜 안 주셨을까요? អញ្ចឹងព្រះអង្គម្ចាស់ទ្រង់បានមានព្រះបន្ទូលសន្យាប្រហែលជា3ទៅ4ដងទៅកាន់អាប់រ៉ាហាំប៉ុន្តែហេតុអ្វីបានជាព្រះអង្គយកនៅក្នុងការផ្ដល់នៅព្រះបន្ទូលសន្យាមួយនេះ 그 이유는 인간의 어떤 노력, 어떤 능력으로 아이를 낳은 것이 아니라는 것입니다. នេះគឺព្រះអង្គទ្រង់បង្ហាញថាកូនដែលព្រះអង្គបានប្រទានឲ្យនេះមិនមែនជាកូនដែលកើតអំពីសាច់ឈាមរបស់មនុស្សទេ 예, 사람의 능력으로는 100% 불가능하지만 하나님이 함께 하실 때 100% 가능한 일로 바뀌었다는 것을 보여주기 위함입니다. នេះគឺមានន័យថាព្រះអង្គទ្រង់បង្ហាញថាប្រសិនបើយើងខំប្រឹងប្រែងដោយសមត្ថភាពរបស់មនុស្សគឺយើងមិនអាចនឹងទៅរួចប៉ុន្តែនៅពេលដែលព្រះអង្គទ្រង់នឹងគង់នៅជាមួយនឹងយើងនឹងគ្រប់ការទាំងអស់ទ្រង់នឹងធ្វើបានសម្រេច 즉 아브라함과 사라가 이삭을 낳은 사건은 하나님께서 일으킨 기적이라는 것을 보여주기 위해서였습니다. នេះគឺជាការដែលព្រះអង្គទ្រង់បានបង្ហាញអំពីការអស្ចារ្យរបស់ព្រះព្រះទៅកាន់អាប់រ៉ាហាំ 여러분은 기적을 믿습니까? តែយើងជឿដល់ការអស្ចារ្យដែរទេ 기적이란 사람의 생각으로 상식적으로 불가능한 일이 일어나는 것을 기적이라고 말합니다. ការអស្ចារ្យនោះគឺមានន័យថាគឺជាការដែលកើតឡើងឬក៏បាតុភូតមួយដែលកើតឡើងដែលលើសអំពីសមត្ថភាពឬអំពីកម្លាំងរបស់មនុស្ស 오직 하나님께서 행하셨다 놀라운 사건을 믿어지지 않는 놀라운 사건을 그것을 기적이라고 말합니다. គឺមានន័យថាជាព្រឹត្តិការណ៍មួយដែលកើតឡើងមានតែព្រះអង្គដែលទ្រង់បានបង្កើតការនោះ 자, 신구약 성경에는 많은 기적들이 기록되어 있습니다. ចឹងនៅក្នុងព្រះគម្ពីរក៏មានបានបង្ហាញអំពីការអស្ចារ្យជាច្រើនដែលបានកើតឡើង 여러분 가장 놀라운 기적은 무엇이라고 생각하십니까? តែយើងគិតថាការអស្ចារ្យអ្វីដែលជាការអស្ចារ្យនៅខាងក្នុងព្រះគម្ពីរយើង 예, 모세가 홍해를 가르고 예, 건넌 사건일까요? ការអស្ចារ្យដ៏ខ្លាំងបំផុតនោះគឺមានន័យគឺជាការដែលម៉ូសេពុះសមុទ្រជាពីរដើម្បីនឹងដើរកាប់ឆ្លងសមុទ្រ 아니면 선지자 엘리사가 죽은 아이를 살린 사건일까요? ឬមួយក៏ពេលដែលអាចារ្យគាត់បានសង្គ្រោះឬសង្គ្រោះដល់ជីវិតក្មេង 아니면 예수님이 바다 위를 걸으시고 또 바람과 파도를 잔잔하게 하신 그런 사건들일까요? ឬមួយក៏ព្រឹត្តិការណ៍ដែលព្រះអង្គព្រះយេស៊ូវគ្រីស្ទទ្រង់បានដើរនៅលើទឹក 예수님이 오병이어로 5,000명을 먹인 사건일까요? ឬមួយក៏ពេលដែលព្រះអង្គទ្រង់បានចែកចាយនៅសាច់ត្រីនៅត្រីដល់មនុស្ស 4,500 នាក់ 예수님이 죽은 지 3일 만에 죽은 자 가운데서 부활하신 사건일까요? ឬមួយក៏ថ្ងៃដែលព្រះអង្គទ្រង់បានរស់ឡើងវិញរស់ពីសពុទ្រឡើងវិញ 수많은 기적들 중에 가장 놀라운 기적은 하나님이신 예수님이 인간의 몸을 입고 이 땅에 태어나신 사건입니다. អញ្ចឹងការអស្ចារ្យទាំងអស់ក្នុងចំណោមការអស្ចារ្យទាំងអស់ការអស្ចារ្យមួយដែលខ្លាំងបំផុតនោះគឺជាការដែលព្រះយេស៊ូវគ្រីស្ទទ្រង់យាងចុះមកហើយទ្រង់ប្រសូតជារាងកាយរបស់មនុស្ស 하나님이신 예수님이 하늘의 모든 영광을 버리시고 인간의 모습으로 특히 말 부유의 밥그릇에 누이신 사건입니다. គឺការអស្ចារ្យមួយនោះគឺព្រះអង្គទ្រង់បានគឺជាព្រឹត្តិការណ៍មួយដែលព្រះអង្គទ្រង់បានលះចោលនៅចោលនៅឋានសួគ៌ហើយទ្រង់បានយាងចូលមកក្នុងរូបរាងកាយជាមនុស្សហើយប្រសូតនៅក្នុងក្រោយសន្តាន 또한 가장 놀라운 사건은 아무 죄가 없으신 예수님이 우리 죄인들을 위해서 채찍에 맞으시고 대신 십자가에 못 박힌 사건입니다. ហើយការអស្ចារ្យមួយទៀតនោះគឺព្រះយេស៊ូវគ្រីស្ទគឺជាព្រឹត្តិការណ៍មួយដែលព្រះយេស៊ូវគ្រីស្ទទ្រង់ទទួលនៅរោងឈើឆ្កាងទទួលនឹងរោងបន្ទុកជំនួសយើងទាំងមួយបាបយើងរាល់គ្នា 저는 이 세상에서 그 어떤 기적보다 예수님의 이 사랑과 희생이 가장 큰 기적이라고 생각합니다. យកសម្រាប់ខ្ញុំគឺខ្ញុំគិតថា
នៅលើលោកប៉ៃនេះនៅលើផែនដីនេះការអស្ចារ្យដែលអស្ចារ្យជាងគេឬក៏ព្រឹត្តិការណ៍ដែលអស្ចារ្យជាងគេនោះគឺជាពេលដែលព្រះយេស៊ូវគ្រីស្ទប្រសូតនិងពេលដែលព្រះយេស៊ូវគ្រីស្ទនឹងសេចក្តីស្រឡាញ់និងការលះបង់របស់ព្រះយេស៊ូវគ្រីស្ទមកដល់យើងរាល់គ្នា 저와 여러분이 이 예수님을 나의 구원자 또 삶의 주인으로 우리가 믿을 때 하나님은 창조주 하나님은 우리의 아버지가 되십니다. អញ្ចឹងនៅពេលដែលយើងទទួលជឿថាព្រះអង្គម្ចាស់ទ្រង់គឺជាព្រះនៃព្រះសង្គ្រោះដល់យើងរាល់គ្នាអញ្ចឹងយើងគឺខ្លាចជាកូនបុត្ររបស់ព្រះទ្រង់ 그리고 우리는 하나님의 자녀가 되는데 이것이 정말 놀라운 기적인 អ 것입니다. ញ្ចឹងនៅពេលដែលយើងខ្លាចជាកូនរបស់ព្រះជាម្ចាស់នេះគឺជាការអស្ចារ្យ 하나님께서 아브라함에게 이삭을 백세에 낳게 해준 기적을 행하신 이유는 무엇일까요? អញ្ចឹងតើនេះគឺតើហេតុផលអ្វីដែលព្រះអង្គទ្រង់បានបង្ហាញតែព្រះអង្គទ្រង់បានធ្វើការអស្ចារ្យមួយនេះតើជាហេតុផលអ្វី 또 구약시대 선지자들과 또 신약시대의 예수님 또 사도들이 기적을 행한 그 이유는 무엇일까요? ហើយមួយទៀតគឺជាការអស្ចារ្យមួយដែលព្រះអង្គទ្រង់ជាមួយយើងជាមួយនឹងសាវករបស់ព្រះអង្គទ្រង់នោះតើមូលហេតុអ្វីបានជាមានការអស្ចារ្យទាំងនេះ 그리고 오늘날에도 우리가 성도들이 기도할 때 하나님께서 놀라운 기적을 일으키시는데 그 이유는 무엇일까요? ហើយនឹងការអស្ចារ្យដែលយើងរកគ្នាអធិដ្ឋានទៅកាន់ព្រះអង្គហើយទ្រង់ឆ្លើយតបនឹងការអធិដ្ឋាននោះមូលហេតុអ្វីបានជាព្រះអង្គផ្ដល់នឹងការអស្ចារ្យមួយនេះ 하나님께서 놀라운 기적을 행하시는 이유는 우리 사람들의 당장 급한 문제, 그 고민을 해결해 주는 데 있지 않습니다. អញ្ចឹងមានន័យថាព្រះអង្គទ្រង់មិនដែលភ្លេចនៅការនៅដំណោះស្រាយនឹងការអធិដ្ឋានសូមរបស់យើងរាល់គ្នាទេ 우리가 기도할 때 하나님께서 우리를 긍휼히 여겨주셔서 때로는 기적을 일으키시기도 하고 ចាំពេលខ្លះដែលព្រះអង្គទ្រង់បង្ហាញនៅការអស្ចារ្យរបស់ព្រះអង្គនៅពេលដែលយើងអធិដ្ឋាន 또 하나님께서 우리 사람들을 불쌍히 여기셔서 오병이어와 같이 이렇게 놀라운 기적을 행하실 때가 있는데 ចាំពេលខ្លះទ្រង់បានធ្វើការអស្ចារ្យដូចជាការព្យាបាលជំងឺ 하나님께서 기적을 행하시는 이유는 그 기적을 행하시는 그 기적을 보고 그 하나님을 믿도록 하는 데 있습니다. អញ្ចឹងនៅពេលដែលព្រះអង្គទ្រង់បង្ហាញនៅការអស្ចារ្យនេះគឺជាការអស្ចារ្យមួយដែលបានសម្ដែងថាឲ្យយើងបានជឿទៅដល់ជឿថាពិតទ្រង់ពិតជាអស្ចារ្យ 하나님께서 아브라함에게 너에게 자녀를 주고 내가 여러 민족의 아버지가 될 것이다 약속했었는데 អញ្ចឹងនៅពេលដែលព្រះអង្គទ្រង់មានព្រះគម្ពីរសន្និដ្ឋានព្រះបន្ទូលសន្យាទៅកាន់អាប់រ៉ាហាំជាលើកទី1លើកទី2លើកទី3និងលើកទី4 아브라함이 25년 후에 100세에 이삭을 낳았을 때 아브라함의 믿음은 더욱더 견고해졌을 것입니다. អញ្ចឹងនៅពេលដែលអាប់រ៉ាហាំដល់ពេលដែលក៏រងចាំនៅព្រះបន្ទូលរបស់សន្យារបស់ព្រះទ្រង់ហើយបង្កើតកូនរហូតដល់25ឆ្នាំដែលគាត់បង្កើតកូនមួយដែលឈ្មោះថាអ៊ីសា 그래서 아브라함이 나중에 이삭을 제물로 바치라고 하나님의 명령을 들었을 때에도 អញ្ចឹងនៅពេលដែលអ៊ីសាបានថ្វាយនឹងវាយកូនរបស់នៅពេលអាប់រ៉ាហាំបានថ្វាយនឹងវាយកូនរបស់ផងគាត់ទៅកាន់ព្រះអង្គព្រះជាម្ចាស់ 아브라함은 하나님께서 이삭을 죽은 자 가운데서 살리실 것이라는 그 믿음을 가지고 정말로 죽여서 제물로 바치라고 했었던 것입니다. អញ្ចឹងពេលនោះគឺអាប់រ៉ាហាំមានចិត្តថាគាត់មានជំនឿក្តីជំនឿថាព្រះអង្គទ្រង់នឹងជួយដល់កូនរបស់ផងគាត់ 그런데 우리가 기적의 이야기를 듣거나 또 기적이 일어나는 그런 집회 장소에 가면 우리는 무엇에 집중합니까? អញ្ចឹងនៅពេលដែលយើងស្ដាប់នៅការអស្ចារ្យមួយនោះតើយើងនឹងផ្ចង់អារម្មណ៍ទៅលើអ្វី 네, 생명의 말씀, 하나님의 말씀을 듣는 데 집중합니까? 아니면 그 기적을 보고 나도 기적을 경험하고 싶은데 집중합니까? តើយើងនឹងត្រូវផ្ចង់អារម្មណ៍ទៅជាមួយនឹងព្រះបន្ទូលរបស់ផងព្រះឬមកក៏តើយើងត្រូវផ្ចង់អារម្មណ៍ជាមួយទៅនឹងការអស្ចារ្យមួយនោះ 제가 신앙생활 하다가 약 26살 정도에 이제 인천에서 신앙생활을 할 때의 일이었습니다. អញ្ចឹងនៅពេលដែលខ្ញុំមានអាយុ26ឆ្នាំហើយខ្ញុំបានរស់នៅក្នុងអ៊ីនថនហើយមានសេចក្តីជំនឿដែរ 미국에서 이제 어떤 한국 목사님이 한국에 와서 집회를 인도하고 있었습니다. អញ្ចឹងមានលោកគ្រូដែលមកពីប្រទេសអាមេរិកហ្នឹងគឺគាត់បានមកដើម្បីចែកចាយព្រះបន្ទូល 물론 찬양하고 기도하고 말씀을 전하고 하지만 마지막에 또 치유, 놀라운 기적을 행하는 그런 시간들이 ហើយ 있었습니다. នៅក្នុងកម្មវិធីសិក្ខាសាលាមួយនោះផងដែរគឺមានការសរសើរកើងមានការចែកចាយព្រះបន្ទូលហើយជាចុងក្រោយនោះក៏មានការអស្ចារ្យ 목사님이 기도하면 그런 사람들이 막 쓰러져서 기도하고 តែការអស្ចារ្យមួយនោះនៅពេលដែលលោកគ្រូពងវាគាត់អធិដ្ឋានហើយមនុស្សច្រើនគេបានដួល 또 환상을 보기도 하고
환상, 놀라운 ហើយមានខ្លះក៏គាត់បានភ្ញាក់ផ្អើល 그리고 방언으로 기도하고 ហើយអ្នកខ្លះក៏អធិដ្ឋានដោយភាសាចម្លែកភាសាដទៃ 또 아픈 몸이 낫기도 하고 ហើយខាងទៅក៏បានជាសះស្បើយអំពីជំងឺ 또 특별히 어떤 사람은 치료받았던 이빨 또 썩은 이빨이 금이빨로 바뀌는 그런 일도 있었습니다. ហើយក៏មានអ្នកខ្លះថ្មិញដែលគាត់មានបញ្ហាដង្កូវស៊ីឬក៏ថ្មិញដែលគាត់ពុទ្ធខូចហ្នឹងទៅជាថ្មិញដែលព្យាបាលហើយដាក់ថ្មិញមាសក៏មានដែរ 예, 여기 뭐 이렇게 금이빨로 바뀌는 그런 사진들이 있죠. សូមយើងបានមើលរូបភាព 당시 저는 청년부 총무를 맡고 있었고 그 한 청년은 부회장을 맡고 있었습니다. ចឹងពេលហ្នឹងគឺខ្ញុំនៅក្នុងក្រុមយុវជន 부회장을 맡았던 청년이 자기가 치료한 이빨이 금이빨로 바뀌었다고 아 하면서 보여주기도 했습니다. ហើយមានអ្នកដែលគាត់នៅក្នុងក្រុមផ្សេងនោះគឺគាត់ថាថ្មិញរបស់គាត់ហ្នឹងបានប្រែប្ដូរទៅជាថ្មិញមាសអញ្ចឹងគាត់បានថាបង្ហាញប្រាប់គេ 때로는 뭐 썩은 이빨, 치료받은 이빨이 금이빨로 바뀌었다 뭐 거짓말처럼 들릴까봐 때로는 이 이빨에 십자가 모양, 또 비둘기 모양이 새겨지는 경우도 있다고 합니다. អញ្ចឹងពេលខ្លះគឺអាចនឹងស្ដាប់ទៅគាត់អាចគិតថាអូវាជាការដែលมันវាគឺជាការដែលកុហកដែលយើងបង្ហាញថាថ្មិញដែលដង្កូវស៊ីហ្នឹងបានប្រែទៅជាថ្មិញដែលព្យាបាលហើយនឹងស្រាប់ឲ្យគ្នា 예, 치과에서 뭐 이빨에다 십자가 모양, 비둘기 모양 안 하니까 아 이건 정말 하나님이 하신 일이야 그것을 보여주기 위함이기도 하지요. នេះគឺជាការបង្ហាញថាព្រោះនៅក្នុងថ្មិញរបស់គាត់ហ្នឹងគឺមានសញ្ញាឈើឆ្កាងអញ្ចឹងនៅក្នុងមន្ទីរពេទ្យគឺគេអត់មានដាក់ថ្មិញមានតែមានសញ្ញាឈើឆ្កាងនេះទេ 여러분이 이 이야기를 들을 때 여러분들은 어떤 생각을 합니까? អញ្ចឹងនៅពេលដែលយើងឮនៅព្រឹត្តិការណ៍មួយនេះឮនៅការអស្ចារ្យមួយនេះតើយើងនឹងគិតយ៉ាងដូចម្តេចដែរ 아 나도 내 이빨이 금이빨로 바뀌었으면 좋겠다. ឬមួយក៏យើងចង់ប្រោថ្មិញរបស់យើងទៅជាថ្មិញមាសដែរ 물론 하나님이 행하신 일이고 놀라운 일이고 좋은 일이긴 하지만 វាជាការពិតណាស់គឺជាការអស្ចារ្យដែលព្រះអង្គម្ចាស់ទ្រង់បានមកសម្ដែងទ្រង់បានធ្វើការអស្ចារ្យ 우리가 이런 기적에 대한 이야기를 들을 때 하나님보다는 이 기적에 더 관심을 갖습니다. អញ្ចឹងនៅពេលដែលយើងធ្វើការអនុយើងនិយាយនៅការអស្ចារ្យរបស់ព្រះអង្គអញ្ចឹងយើងផ្ដោតអារម្មណ៍ទៅលើការអស្ចារ្យជាងការផ្ដោតអារម្មណ៍ទៅលើព្រះជាម្ចាស់ 하나님 기적을 행하신 하나님보다 그 목사님 기도하는 목사님한테 더 다가가고 싶어합니다. នេះដូចជាការដែលបង្ហាញដែលយើងចង់ទៅក្បែរព្រះអង្គចាស់ចង់ទៅក្បែរអ្នកដែលគាត់អធិដ្ឋានទៅកាន់ព្រះជាម្ចាស់ហ្នឹងជាងដែលគាត់ចង់ទៅក្បែរព្រះជាម្ចាស់ទៅទៀត 이런 기적을 행하는 집회를 신사도 운동이라고 말하는데 부작용이 많습니다. អញ្ចឹងនេះគឺគាត់បាននេះគាត់នៅសិនសាតូអ៊ុនតុងនៅខាងសិនសា 왜냐하면 집회에 참석하는 사람들이 하나님보다 하나님의 말씀보다 이런 기적에 더 집중하기 때문입니다. នេះគឺដោយសារតែយើងបានចង់ចិត្តទៅលើការអស្ចារ្យជាងចង់ចិត្តទៅលើព្រះជាម្ចាស់ 그리고 예수님의 십자가 그것보다는 고난보다는 그냥 나에게 일어날 이런 놀라운 일들만 바라보기 때문입니다. នេះគឺជាការបង្ហាញអំពីការអស្ចារ្យដែលយើងការដែលយើងចង់ឃើញការអស្ចារ្យ 오늘은 어떤 기적이 일어날까? 나에게도 좀 기적이 일어났으면 좋겠다. 그런 소망만 생깁니다. ចឹងធ្វើឲ្យមនុស្សដែលគាត់មានគំនិតថាតើថ្ងៃហ្នឹងនឹងមានការអស្ចារ្យអ្វីកើតឡើងសម្រាប់ជីវិតគាត់អញ្ចឹងគឺគាត់រំពឹងមើលតែការអស្ចារ្យមួយនោះទេ 아까 5억 이하의 기적 그 사진을 잠깐 봤었는데 그것을 체험한 사람들은 예수님을 믿고 따르는 것보다는 អញ្ចឹងនៅពេលដែលគេដើរគេលើអំពីការជឿហើយនឹងដើរតាមព្រះយេស៊ូវគ្រីស្ទ 자신들의 문제, 자신들의 배고픔을 해결해주기 위해서 예수님을 왕으로 삼으려고 했습니다. អញ្ចឹងគឺគេមករកព្រះយេស៊ូវគ្រីស្ទនឹងដើម្បីនឹងដោះស្រាយនៅបញ្ហាស្រេចគ្នារបស់ផងពួកគេ 이렇게 꼭 기적을 경험했다고 해서 하나님을 잘 믿는 것이 아닙니다. អញ្ចឹងមិនមែនមានន័យថាការដែលទទួលបាននៅការអស្ចារ្យអំពីព្រះជាម្ចាស់នោះគឺគាត់មានសេចក្តីជំនឿអស្ចារ្យមានជំនឿដល់ការព្រះជាម្ចាស់នោះទេ 그래서 우리 성도는 이렇게 놀라운 기적을 체험하고 싶어서 이런 집회에 쫓아다니는 것이 아니라 អញ្ចឹងដូចជាយើងរកគ្នាដែរមិនមែនមានន័យថាយើងដើរទៅរកនៅកម្មវិធីនៅសិក្ខាសាលាណាមួយឬក៏កម្មវិធីណាមួយដែលចង់ឃើញនៅការអស្ចារ្យនៃព្រះជាម្ចាស់នោះទេ 이런 놀라운 기적을 체험하지 못하더라도 우리가 생명의 말씀인 하나님의 말씀을 가까이 하고 하나님과 동행하는 삶을 살아야 하는 것입니다. អញ្ចឹងបើទោះជាយើងមិនបានជួបនៅការអស្ចារ្យនៅក្នុងជីវិតរបស់យើងក៏ប៉ុន្តែសូមឲ្យយើងរស់នៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ 물론 다른 사람들이 경험하지 않은 기적을 내가 경험하는 것은 축복이고 놀라운 일이긴 합니다.
អញ្ចឹងការអត់ជាការពិតណាស់ការដែលមនុស្សអ្នកដទៃមនុស្សជាច្រើនដែលគេទទួលបានបទពិសោធន៍ហើយនឹងគេនឹងភ្លក់នៅការអស្ចារ្យរបស់ផងព្រះអង្គសម្រាប់ជីវិតរបស់គេនោះ 저도 15년 동안 아이가 없다가 정말 기적적으로 아이를 자연적으로 임신해서 출산을 한 경험이 있습니다. អញ្ចឹងដូចជាខ្ញុំដែលមិនធ្លាប់មានកូនដែលរយៈពេល15ឆ្នាំមិនអាចមានកូនបានហើយខ្ញុំក៏បង្កើតបានកូនមួយ 물론 기적을 경험하면 하나님의 살아계심을 경험하고 이렇게 또 믿음이 좋아질 수도 있습니다만 អញ្ចឹងបើសិនបើក្នុងករណីយើងបើសិនបើក្នុងករណីការធ្វើការរបស់ផងព្រះជាម្ចាស់យើងមើលទៅការអស្ចារ្យរបស់ផងព្រះជាម្ចាស់ហើយក្តីជំនឿរបស់យើងបានកើនឡើង 그러나 기적을 체험한 사람은 그만큼 기다림과 고통의 시간이 있었다는 것도 기억해야 합니다. តែសូមឲ្យយើងបានចងចាំថាសម្រាប់អ្នកដែលទទួលបាននៅការអស្ចារ្យនិងភ្លក់នៅការអស្ចារ្យរបស់ផងព្រះជាម្ចាស់នោះគឺគេមានរយៈពេលហើយនឹងការជឿចាប់តែរយៈពេលនឹងគាត់នៅការរងចាំនោះ 예수님께서 눈먼자 또 중풍병자 많은 병자들을 고치셨는데요. ព្រះយេស៊ូវគ្រីស្ទទ្រង់បានព្យាបាលទៅដល់មនុស្សដែលគាត់ខ្វាក់មនុស្សដែលគាត់ខ្លងហើយមនុស្សដែលមានជំងឺផ្សេង 거기 중풍병자 38년 된 이 환자가 나음을 받았다는 얘기는 38년 동안 이렇게 고통 중에 있었다는 것을 의미합니다. នេះគឺបង្ហាញអំពីតាចាស់ម្នាក់ដែលគាត់ទទួលគាត់មានជំងឺរយៈពេល38ឆ្នាំ 아브라함과 사라도 100살 될 때까지 90살 될 때까지 자녀가 없어서 고통 중에 있었다는 것이죠. នេះគឺជាការបង្ហាញមួយថាដូចជាអាប់រ៉ាហាំដែរដែលគាត់រងចាំកូនដល់គាត់រហូតដល់អាយុ100ឆ្នាំហើយគាត់នេះគឺជាការជឿចាំមួយដែលគាត់មិនអាចបង្កើតបានកូន 때로는 어떤 사람은 하나님의 놀라운 기적을 체험하고 싶어서 그 전에 나에게 고통을 달라 그렇게 기도하는 사람이 있는데 មានអ្នកខ្លះដែលគាត់អធិដ្ឋានទៅកាន់ព្រះជាម្ចាស់ថាដោយសារតែគាត់ចង់បាននៅការអស្ចារ្យរបស់ព្រះអង្គហើយគាត់ចង់ទទួលនៅការជឿចាំណាមួយពីព្រះជាម្ចាស់ 기적을 경험하려고 그렇게 기도하는 것은 참 어리석은 기도입니다. អញ្ចឹងនេះគឺជាការអធិដ្ឋានដ៏ល្មមមួយដែលយើងដែលជាការអធិដ្ឋានទៅរកព្រះជាម្ចាស់ 우리가 어떠한 확실한 믿음을 위해서 경험을 기적을 경험하기를 원하기보다 អញ្ចឹងសូមឲ្យយើងបានមានព្រះបន្ទូលមានជំនឿមួយដែលច្បាស់លាស់ជំនឿដែលជំនឿសម្រាប់យើងរាល់គ្នា 우리는 하나님의 말씀 성경 위에 우리의 믿음을 견고히 세워나가야 합니다. អញ្ចឹងសូមឲ្យជំនឿរបស់ផងយើងនឹងគឺដើរគោលទៅក្នុងព្រះគម្ពីរ 예수님의 제자 중에 도마라는 사람이 있었는데 이 도마는 예수님의 부활하신 이후에 만나지 못해서 난 못 믿겠다 그렇게 말했던 사람입니다. នៅក្នុងរូបភាពនេះយើងបានឃើញថូម៉ាដែលគាត់បង្ហាញថាគាត់មិនទទួលជឿព្រះយេស៊ូវគ្រីស្ទទេព្រោះគាត់អត់បានធ្លាប់ជួបនៅព្រះយេស៊ូវគ្រីស្ទទេ 나중에 예수님이 도마에게 나타나서 말씀하시기를 네가 만져봐라 그리고 믿어라 말씀하면서 다르게 하신 말씀 하나는 안 보고 믿는 사람이 진짜 복되다 그 말씀을 하셨습니다. ព្រះអង្គចាស់ទ្រង់បានមានព្រះបន្ទូលទៅកាន់ទៅកាន់ថូម៉ាថាចូលឯងស្ទាបចូលឯងប៉ះដល់ខ្ញុំហើយចូលឯងជឿការនេះចូលហើយសម្រាប់អ្នកដែលគេជឿដែលមិនបានឃើញនោះគឺជាអ្នកដែលទទួលបានព្រះគោហើយ 여러분 우리가 신앙생활하는 것은 그냥 평범하게 사는 것이 아니라 우리가 정말 기적을 행하는 삶을 사는 것입니다. អញ្ចឹងជីវិតរបស់ផងយើងដែលយើងរស់នៅជាមួយទៅនឹងជីវិតដែលមានពេញទៅដោយសេចក្តីជំនឿមិនមែនជាការរស់នៅសាមញ្ញធម្មតានោះទេប៉ុន្តែគឺជាការរស់នៅជាមួយនឹងការអស្ចារ្យនៃព្រះជាម្ចាស់ 물론 우리가 육신을 입고 있기 때문에 우리가 먹고 옷을 입고 잠도 자는 것 똑같습니다만 ក៏ប៉ុន្តែសម្រាប់ការដែលយើងរស់នៅប្រចាំថ្ងៃដូចជាការស្លៀកពាក់ការញ៉ាំការគេងផ្សេងនោះគឺដូចគ្នាជាមួយនឹងមនុស្សទូទៅដែរ 우리가 믿음을 가지고 사는 삶은 세상 사람들과 구별된 기적적인 삶을 살아가는 것입니다. អញ្ចឹងសម្រាប់អ្នកដែលគាត់យើងដែលមានសេចក្តីជំនឿគឺការរស់នៅរបស់យើងគឺខុសអំពីមនុស្សដែលនៅក្នុងលោកី 아브라함이 할례를 받았던 것처럼 우리는 세례를 받고 우리의 믿음을 입으로 고백합니다. អញ្ចឹងដូចជាសម័យអាប់រ៉ាហាំដែរដែលការតំណាងឲ្យសេចក្តីជំនឿនោះគឺជាការកាត់ស្បែកហើយសម្រាប់យើងរាល់គ្នាគឺតំណាងឲ្យសេចក្តីជំនឿនិងការសារភាពរបស់យើងនោះគឺតំណាងទៅជាមួយទៅនឹងការជាមួយទឹក 자, 그런데 사람들이 살아갈 때 어떤 행동을 할 때에는 그냥 행동하지 않습니다. អញ្ចឹងនៅពេលដែលយើងរស់នៅក្នុងជីវិតនេះគឺយើងមិនអាចគ្រាន់តែបញ្ចេញសកម្មភាពបាននោះទេ 모든 사람들은 행동을 할 때 자기의 가치관에 따라서 행동을 합니다.
អញ្ចឹងមនុស្សម្នាក់ៗនៅពេលដែលគេបញ្ចេញសកម្មភាពរបស់គេគឺជាសកម្មភាពជាមួយនឹងតម្លៃរបស់ផងគេ 그런데 자기가 중요하다고 생각하는 이 가치관은 어떤 세계관을 가지고 있느냐, 종교를 가지고 있느냐에 따라서 결정이 됩니다. អញ្ចឹងនៅពេលដែលការសម្រេចចិត្តរបស់ផងគេឬក៏តម្លៃរបស់ផងគេនោះគឺបង្ហាញទៅលើសេចក្តីជំនឿ 즉 사람은 자기가 가지고 있는 세계관에 따라서 가치관을 형성하고 가치관에 따라서 행동을 하게 되는 것이죠. អញ្ចឹងសម្រាប់អ្នកនៅក្នុងលោកីដែលគេបង្ហាញអំពីការរស់នៅដោយជាខ្លួនរបស់ផងគេ 예를 들어서 그리스도인은 주일에 교회에 나와서 찬양하고 예배하고 말씀을 듣고 헌금을 드립니다. ឧទាហរណ៍ដូចជាជីវិតគ្រីស្ទបរិស័ទគឺជារៀងរាល់ថ្ងៃអាទិត្យគឺគាត់មកព្រះវិហារដើម្បីនឹងថ្វាយបង្គំដើម្បីនឹងថ្វាយបង្គំក៏ដូចជាការដាក់ដង្វាយ 그리스도인들은 하나님을 믿는 일이 제일 중요하기 때문에 주일에 교회에 나와서 예배를 드리는 것이죠. អញ្ចឹងសម្រាប់គ្រីស្ទបរិស័ទដោយសារតែថ្ងៃអាទិត្យគឺជាថ្ងៃសម្រាប់សំខាន់សម្រាប់ពួកគេធ្វើឲ្យគេមកថ្វាយបង្គំនៅថ្ងៃអាទិត្យ 그래서 하나님께 은혜에 감사해서 찬송도 드리고 또 헌금, 11조도 드립니다. ដូច្នេះហើយទើបធ្វើឲ្យពួកគេបានថ្វាយបង្គំដល់ព្រះជាម្ចាស់ហើយក៏ដូចជាការសរសើរដំណើរដល់ព្រះជាម្ចាស់ហើយក៏ដូចជាការថ្វាយនៅនឹងវាយមួយពីដល់ព្រះជាម្ចាស់ 그리고 주일뿐만 아니라 새벽에도 나오고 수요일에도 나오고 토요일에도 나오고 우리가 교회 나와서 청소도 하고 봉사도 하고 그렇게 시간을 보냅니다. អញ្ចឹងពួកគេមិនមែនមកតែថ្ងៃអាទិត្យនោះទេប៉ុន្តែពួកគេបានមកព្រះវិហារទាំងថ្ងៃពេលព្រឹកព្រលឹមទាំងពេលថ្ងៃពុធទាំងពេលថ្ងៃសៅរ៍ក៏ដូចជាមកដើម្បីសម្អាតព្រះវិហារ 즉 참된 그리스도인은 하나님을 위해 교회를 위해 다른 성도를 위해서 자신의 재능과 시간과 또 돈을 사용합니다. អ្នកខ្លះគឺគាត់ប្រើប្រាស់នៅថាវិការផ្ទាល់របស់គាត់ដើម្បីមនុស្សជាច្រើន 그러나 이것 정말 기적적인 일이죠. តែនេះគឺជាការអស្ចារ្យ 그러나 하나님을 믿지 않는 사람들은 어떻게 살아갑니까? តែចុះសម្រាប់អ្នកដែលគាត់មិនទទួលជឿដល់ព្រះជាម្ចាស់តែគេរស់នៅបានយ៉ាងដូចម្ដេច 그들은 자신들을 위해서 여행하고 먹으러 다니고 그렇게 돈과 시간을 사용합니다. អញ្ចឹងសម្រាប់អ្នកដែលគេមិនទទួលជឿលើព្រះជាម្ចាស់គឺគេប្រើប្រាស់ពេលវេលាទៅដើម្បីសុភមង្គលរបស់ផងខ្លួនគេម្នាក់ៗ 시간과 돈을 자기를 위해 자기 가족을 위해 사용해야 행복하다고 느끼는 것이죠. ហើយពួកគេទទួលបានអារម្មណ៍មួយថាសម្រាប់ពេលវេលាហើយសម្រាប់លុយកាក់នោះគឺគេប្រើប្រាស់ដើម្បីខ្លួនគេនិងក្រុមគ្រួសារគេគឺជាសេចក្តីសុខនៃពួកគេ 세상 사람들이 참된 그리스도인을 볼 때 그들은 어떻게 생각할까요? អញ្ចឹងសម្រាប់អ្នកដែលជាអ្នកមិនជឿអ្នកខាងលោកគេនៅពេលដែលគេមើលឃើញដល់អ្នកដែលគេជឿដល់ព្រះជាម្ចាស់តើគេនឹងមានអារម្មណ៍បែបយ៉ាងដូចម្ដេច 자기를 위해 가족을 위해서 돈과 시간을 사용해도 부족한데 그들은 우리 그리스도인들은 하나님을 위해 다른 성도를 위해 시간과 돈을 사용하니까 미쳤다고 생각할지도 모릅니다. អញ្ចឹងអ្នកខ្លះគេក៏អាចគិតថាអ្នកឯងឈួតហើយអ្នកដែលជាគ្រីស្ទបរិស័ទហ្នឹងពីព្រោះគេមានលុយគេប្រើប្រាស់តែក្រុមគ្រួសារគេក៏មិនគ្រាន់ផងតែសម្រាប់គ្រីស្ទបរិស័ទគឺគេចំណាយទាំងលុយកាក់ទាំងពេលវេលាទៅដល់អ្នកដទៃដែរ 그러나 이것이 정말 기적인 것입니다. ប៉ុន្តែនេះគឺជាការអស្ចារ្យ 예전에는 교회 다니던 사람을 핍박하고 그렇게 했던 사람이 예수님을 잘 믿고 난 다음에는 더 열심히 하나님을 잘 믿습니다. អញ្ចឹងដូចជាអ្នកខ្លះដែលគាត់ទទួលជឿព្រះយេស៊ូវគ្រីស្ទហើយគាត់ទទួលបាននូវការបៀតបៀនហើយសេចក្តីជំនឿរបស់គាត់បានកើនឡើង 왜 그렇습니까? តែអ្នកជឿទេ 하나님의 예수님의 진정한 사랑을 깨닫고 경험한 사람은 이렇게 기적적으로 바뀌어서 살아갈 수밖에 없습니다. អញ្ចឹងនេះគឺជាការរស់នៅមួយដែលយើងទទួលបាននូវការអស្ចារ្យទទួលបាននូវសេចក្តីជំនឿអំពីព្រះជាម្ចាស់ 하나님에 대한 믿음, 하나님에 대한 예배가 가장 중요하기 때문입니다. នេះគឺដោយសារជាជំនឿជាមួយនឹងផងព្រះជាម្ចាស់នោះគឺជាការមួយដែលសំខាន់បំផុត 그런데 꼭 이렇게 변화된 삶을 사는 것은 그 사람이 어떤 놀라운 기적을 꼭 경험해서만이 아닙니다. តែដើម្បីរស់នៅក្នុងជីវិតបែបនេះមិនមែនតតែយើងជួបការអស្ចារ្យហើយយើងអាចរស់នៅក្នុងជីវិតមួយនេះបានទេ 비록 아브라함과 같이 또 여러 사람들과 같이 하나님의 놀라운 기적을 체험하지 않았다 할지라도 ហើយក៏ដូចជាអាប់រ៉ាហាំក៏ដូចជាមនុស្សជាច្រើនទៀតដែលបើទោះជាយើងមិនបានឆ្លងកាត់នៅបទពិសោធន៍នៅរូបជាតិនៃការអស្ចារ្យរបស់ផងព្រះជាម្ចាស់ក៏ដោយ 하나님께서 우리에게 주신 말씀, 성경을 통해서 하나님의 사랑을 깨달았기 때문입니다. នេះដោយសារតែគេជឿហើយនឹងគេរលឹកអំពីផងព្រះជាម្ចាស់ដែលបង្ហាញគេជាមួយនៅក្នុងព្រះគម្ពីរ 사도 바울은 이 진리를 깨닫고 다음과 같이 고백합니다. ហើយសូលក៏បានសារភាពនៅក្តីជំនឿរបស់ផងគាត់ 빌립보서 3장 សូមឲ្យយើងបានអានព្រះគម្ពីរ
អញ្ចឹងសូមឲ្យយើងបានអានព្រះគម្ពីរភ្លេចចំពុកទី3ខ8ជាមួយនឹងគ្នាហើយខ្ញុំក៏រាប់គ្រប់ទាំងអស់ទុកជាដូចជាខាតដែរដោយព្រោះសេចក្តីដែលប្រសើរជាងគឺដោយស្ដាប់ព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃខ្ញុំដែលដោយយល់ដល់ទ្រង់ខ្ញុំបានខាតគ្រប់ទាំងអស់ហើយបានរាប់ទាំងអស់ទុកដូចជាសម្រាមប្រយោជន៍ឲ្យបានព្រះគ្រីស្ទវិញ 예, 사도 바울은 예수님을 믿는 것이 아는 것이 가장 중요하다라고 그것이 자기 기적이라고 말씀하신 នេះគឺ 거예요. ការសារភាពមួយរបស់សូលការសារភាពមួយពីសូលដែលគាត់បានបង្ហាញថានេះគឺជារបស់ប៉ូលដែលគាត់បានបង្ហាញថាការដែលគាត់ទទួលជឿព្រះយេស៊ូវគ្រីស្ទនេះគឺជាការមួយដែលសំខាន់បំផុត 물론 하나님께서 아브라함에게 100세의 자식을 낳게 하신 것은 하나님의 전지전능하심을 보여주려고 그렇게 하신 것입니다. សូមព្រះអង្គគឺទ្រង់បានបង្ហាញអំពីការអស្ចារ្យរបស់ទ្រង់ 정말 100세, 90세의 자녀를 낳았으니까 아 정말 하나님이 하신 일이야 그렇게 믿을 수밖에 없었겠죠. អញ្ចឹងនៅពេលដែលព្រះអង្គទ្រង់បានអនុញ្ញាតឲ្យអាប់រ៉ាហាមមានកូននៅក្នុងអាយុ100ឆ្នាំគឺនេះគឺជាការបង្ហាញមួយថានេះគឺជាការអស្ចារ្យដែលបានមកអំពីព្រះជាម្ចាស់ 그러나 저 여러분이 꼭 아브라함처럼 이렇게 놀라운 기적을 경험해야만 하나님을 믿는 것이 아닙니다. ក៏ប៉ុន្តែមិនមែនយើងរាល់គ្នាទាល់តែទទួលនៅការអស្ចារ្យដូចជាអាប់រ៉ាហាមនេះទើបយើងមានសេចក្តីជំនឿនោះទេ 우리가 하나님을 믿는 그 믿음의 근거는 기적에 있는 것이 아니라 하나님께서 주신 이 말씀 안에 있음을 우리가 믿어야 합니다. អញ្ចឹងការអស្ចារ្យនេះមិនមែនមានន័យថាទាល់តែយើងមានការអស្ចារ្យនៅក្នុងជីវិតទើបយើងទទួលបានយើងមានសេចក្តីជំនឿនោះទេប៉ុន្តែការទាំងអស់គឺយើងមានសេចក្តីជំនឿដល់ព្រះបន្ទូលរបស់ក្នុងព្រះ 우리 디모데후서 3장 15절 សូមឲ្យយើង 말씀 បានអានព្រះគម្ពីរបន្តហើយថាតាំងពីក្មេងតូចមកអ្នកបានស្គាល់បទគម្ពីរទាំងប៉ុន្មានដែលអាចនឹងនាំឲ្យអ្នកមានប្រាជ្ញាដល់ទីសង្គ្រោះដែលបានដោយសារសេចក្តីជំនឿដល់ព្រះគ្រីស្ទយេស៊ូវផង 성경을 통해서 우리에게 믿음이 생기고 우리가 구원에 이르게 됩니다. អញ្ចឹងតាមរយៈព្រះគម្ពីរធ្វើឲ្យយើងមានសេចក្តីជំនឿហើយយើងទទួលបាននូវសេចក្តីសង្គ្រោះ 그래서 우리는 날마다 성경을 읽고 암송하고 묵상하고 해야 되는 것입니다. ដូច្នេះហើយដល់ធ្វើឲ្យយើងបានអានព្រះគម្ពីរជារៀងរាល់ថ្ងៃហើយយើងចងចាំនៅព្រះគម្ពីរក៏ដូចជាការកប់នៅព្រះគម្ពីរជារៀងរាល់ថ្ងៃ 그리고 우리가 기도하는 것은 우리가 하나님 뭐 필요한 거 주세요 그렇게 꼭 하는 것만이 아니라 អញ្ចឹងនៅពេលដែលយើងអធិដ្ឋានមិនមែនមានន័យថាជាការអធិដ្ឋានសុំរហូតនោះទេ 기도를 통해서 하나님의 뜻을 깨닫고 우리가 순종하겠습니다 이렇게 결단하는 것입니다. អញ្ចឹងនៅពេលដែលយើងអធិដ្ឋានគឺតាមរយៈការអធិដ្ឋាននេះសូមឲ្យយើងបានដឹងខ្លួនឡើងហើយសូមឲ្យយើងបានគោរពនៅប្រតិបត្តិដល់ព្រះជាម្ចាស់ 저와 여러분이 날마다 성경 읽기와 또 일요삼 기도를 통하여서 하나님과 동행하는 삶을 살기를 믿습니다. 여러분 축복합니다. សូមឲ្យយើងសូមប្រទានពរឲ្យយើងរាល់គ្នាបានអានព្រះគម្ពីរជាមួយទៅនឹងការអធិដ្ឋាន1:3 ជាមួយនឹងព្រះជារៀងរាល់ថ្ងៃ 아멘. 기도하겠습니다. សូមឲ្យអធិដ្ឋានជាមួយនឹងគ្នា 인간의 이성으로는 기적을 설명할 수 없습니다. តែតាមរយៈចំណេះដឹងរបស់មនុស្សនោះមិនអាចបញ្យល់បាននោះឡើយ 기적은 말 그대로 우리가 믿음으로 받아들이는 것입니다. ការអស្ចារ្យគឺមានន័យថាគឺយើងទទួលយកនៅតាមរយៈនៃសេចក្តីជំនឿ 가장 놀라운 기적은 예수님께서 인간의 모습으로 이 땅에 태어나신 ការអ 것입니다. ស្ចារ្យមួយដែលអស្ចារ្យបំផុតនោះគឺជាព្រះយេស៊ូវគ្រីស្ទដែលយាងចុះមកហើយទ្រង់យាងចុះមកក្នុងរូបរាងកាយជាមនុស្ស 예수님께서 고통스럽게 채찍에 맞으시고 십자가에 못 박힌 이유는 무엇입니까? តែព្រះអង្គទ្រង់ដែលបានទទួលនៅការឈឺចុកចាក់ទទួលនៅការវាយដំក៏ដូចជាទ្រង់បានសង្កត់នៅលើជាការជំនួសយើង 그것은 바로 우리의 모든 죄를 깨끗하게 씻어주기 위해서였습니다. នោះគឺមានន័យថាព្រះអង្គធ្វើការនេះដើម្បីនឹងការសម្អាតនៅបាបយើងរាល់គ្នា 예수님을 믿는 자들을 거룩하게 하사 하나님의 자녀 삼으시고 នេះគឺមានន័យថាព្រះអង្គទ្រង់បានចង់ឲ្យយើងរាល់គ្នាបានស្អាតឲ្យយើងរាល់គ្នាបានបរិសុទ្ធ 하나님을 잘 믿고 섬기며 예배하도록 살도록 하기 សូ 위해서였습니다. មឲ្យយើងបានរស់នៅដោយការទទួលជឿនៅក្នុងព្រះជាម្ចាស់ 하나님 우리 놀라운 기적만 우리가 추구하는 것이 아니라 ពេលដែលមិនមែនមានន័យថាយើងរស់នៅដើម្បីតែសេចក្តីអស្ចារ្យនោះទេ 하나님께서 주신 이 말씀을 우리가 근거로 우리가 믿음이 날마다 자라가게 하여 주옵소서. តែសូមឲ្យសេចក្តីជំនឿរបស់បងប្អូនរាល់គ្នាបានរីកធំធាត់ឡើងតាមរយៈព្រះបន្ទូលជារៀងរាល់ថ្ងៃ 비록 이번 주와 다음 주에 함께 모여서 예배하지 못할지라도 បើទោះជាថ្ងៃនេះក៏ដូចជាពេលនេះតែកូនរាល់គ្នាមិនអាចនឹងជួបជុំគ្នាដើម្បីនឹងអធិដ្ឋានដ
ដើម្បីនឹងថ្វាយបង្គំទៅកាន់ទ្រង់បាន 우리 각자 있는 곳에서 날마다 하나님을 생각하며 하나님을 예배하며 말씀을 읽고 기도하게 하옵소서. ហើយសូមទ្រង់ដូចជាបានរំលឹកដល់កូនរបស់គ្នាដែលមិនអាចជួបជុំគ្នាហើយកុំបាននឹកឃើញអំពីព្រះជាម្ចាស់ហើយនឹងអធិដ្ឋានក៏ដូចជាការអានព្រះគម្ពីរទៅកាន់ផងដែរ 빨리 코로나19가 끝나고 우리가 함께 모여서 하나님을 예배하기를 원합니다. ហើយពេលណាហើយកូនចង់ឲ្យរដូវកូវីដ -19 បានផុតរលត់ទៅដើម្បីនឹងឲ្យកូនរបស់គ្នាវិលមកជួបជុំគ្នាដើម្បីនឹងថ្វាយបង្គំជាមួយនឹងគ្នា 그때까지 우리 캄보디아 친구들 모두 하나님 건강할 수 있도록 지켜주시옵소서. ហើយសូមទ្រង់ដូចជាព្រះបានថែរក្សាសូមទ្រង់បានការពារដល់បងប្អូនខ្មែររបស់យើងទាំងអស់គ្នា 또 캄보디아에 있는 우리 가족들도 지켜주시옵소서. ហើយសូមថែរក្សាដល់បងប្អូនរបស់ផងយើងដែលនៅក្នុងប្រទេសកម្ពុជាផងដែរ 감사드리며 예수님의 이름으로 기도합니다. ហើយអរគុណអរគុណអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ 아멘.